សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណលោកតាសួងឬក៏ទេវតាដើរដីសូម្បីតែស្ដេចថៃក៏គោរពកោតខ្លាចដែរលោកអ៊ូសួងឬក៏លោកតាសួងគឺជាកូនរបស់លោកតាឈួននិងលោកជាយសនដែលជាអ្នកស្រុកគូលែនព្រហ្មទេពលោកតាឈួនគឺបានពាណិជ្ជកម្មអនិច្ចកម្មទៅនៅក្នុងឆ្នាំ1979នៅក្នុងជាអាយុ80ឆ្នាំលោកតាសួងប្រសូតនៅភូមិគូលែនស្រុកគូលែនព្រហ្មទេពនៅខេត្តព្រះវិហារលោកតាសួងគឺមានបងប្អូនបង្កើត5នាក់កាលពីអាយុ10ឆ្នាំកុមារសួងតែងតែសុំឪពុកម្ដាយទៅបួសដល់ឃើញកុមារសួងនៅតូចពេកឪពុកម្ដាយមិនអនុញ្ញាតឲ្យទៅបួសនោះទេលោកកុមារសួងអាយុដល់15ឆ្នាំឪពុកម្ដាយក៏បានអនុញ្ញាតឲ្យទៅបួសលោកឪសួងឬក៏លោកតាសួងបានបួសជាសាមណេរនិងជាភិក្ខុនៅវត្តគូលែនព្រហ្មទេពក្រោយមកភិក្ខុសួងបានចាក់ចេញពីវត្តទៅធ្វើធុរកិច្ចបាត់ធុរកមូលនៅភ្នំគូលែនបាត់សំទោសនៅលើកំពូលភ្នំត្បែងមានជ័យប្រមាណជា20ឆ្នាំក្រោយមកនៅក្នុងឆ្នាំ1970លោកតាសួងបានក្លាយជាសេនាដៃឆ្វេងរួមជាមួយគ្រូក្មេងឬក៏សេនាដៃស្ដាំជំនាញខាងយោធាបានចុះមកបង្ហាញខ្លួននៅលើកដំបូងនៅក្នុងភូមិកំណើតរបស់លោកដើម្បីទៅថ្វាយបង្គំឪពុកម្ដាយនិងសួរសុខទុក្ខញាតិញោមជារឿយៗលោកតាតែងតែនិមន្តទៅប្រោះសពគ្រប់ទីកន្លែងក្នុងទឹកដីខ្មែរបច្ចុប្បន្ននិងទឹកដីខ្មែរកាលពីអតីតជាពិសេសនៅខេត្តស៊ីសាកេតតែម្ដងនៅពេលស្លៀកពាក់សលោកតាគឺជាតាបោះនៅពេលដែលស្លៀកស្បង់ជីពរលោកកាគឺជាលោកធុតកូនបាទសំទោសបាទសិនជាខ្ញុំបាទអានកន្លែងនេះខុសបាទជនជាតិសៀមនិងខ្មែរខាងលើគឺគោរពលោកតាណាស់ដែលតែងតែហៅលោកតាថាជាទេវតាដើរដីឬក៏ទេវតាលេងដីបាទសូម្បីតែស្ដេចសៀមក៏គោរពលោកដែរពីព្រោះលោកតាសួងបានមើលជំងឺបុត្រីស្ដេចសៀមឲ្យបានជាដែលជាដែលវិជ្ជាបណ្ឌិតអាឡម៉ង់ដកក៏មិនអាចមើលជាផងដែរលោកតាចេះយ៉ាងច្បាស់លាស់នៅវិជាព្យាបាលជំងឺដោយប្រើតេជោធាតឬក៏ធម្មពលនុយក្លេអ៊ែរនៅក្នុងរុក្ខជាតិដែលជាមរតករបស់អ្នកប្រាជ្ញខ្មែរតាំងពីសម័យអង្គរផងដែរលោកតាតែងតែប្រើវិជានេះដើម្បីសង្គ្រោះជនជាតិខ្មែរនិងមនុស្សទូទៅមានជនជាតិសៀមជាច្រើនចង់រៀនវិជាពីលោកតាប៉ុន្តែវិជានេះអាចបង្រៀនបានតតែអ្នកនោះមានចេតាញោមគឺបេះដូងគឺជាពូជពង្សខ្មែរទើបអាចមាននិស័យរៀនបានលោកតាបានចូលសមាធិនៅថ្ងៃទី8ខែកញ្ញាឆ្នាំ1999ត្រូវនឹងពុទ្ធសករាជ2553សពថ្ងៃព្រះរូបរបស់លោកតាត្រូវបានតម្កល់ទុកនៅវត្តផ្ទៃផាន់តាណាស្រុកភូសុងខេត្តស៊ីសាកេតប្រទេសថៃជារៀងរាល់ឆ្នាំគេត្រូវបើកមឈូសកោសក់និងកាត់ក្រចកចេញដួងព្រលឹងរបស់លោកតា2ភាគ10នៅតាមសន្ធិដ្ឋនៅសះខណៈដែរខណៈនឹងជួយសង្គ្រោះដល់ជនជាតិខ្មែរនិងមនុស្សទូទៅនៅពេលវេលាដល់សំគួរលោកតានឹងរំលត់ខណ្ឌទៅកាន់ទីមរមសក់សពថ្ងៃព្រះរូបរបស់លោកតាពូកែស័ក្តិសិទ្ធខ្លាំងណាស់រហូតដល់ជនជាតិថៃគ្រប់គ្នាគឺគោរពបូជាយ៉ាងក្រៃលែងដូចជាព្រះអតិទេពដូច្នោះដែរលោកតាសួងមានសិស្សប្អូនមួយអង្គកំពុងមានព្រះជន្មនៅឡើយព្រះនាមលោកតាសានដែលសពថ្ងៃនេះគង់នៅវត្តទឹកជុំនៃប្រទេសកម្ពុជាចៅចូល
នាំគ្នាគោរពនិងនឹកគុណទៅដល់លោកតាសួងអ្នកសញ្ចាំងភ្នំត្បែងមានជ័យស្រុកគូលែនខេត្តព្រះវិហារនិងសូមឲ្យលោកតាជួយតាមថែរក្សាជាតិខ្មែរនិងប្រទេសកម្ពុជាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនជារៀងដរាបរៀងទៅចូលចៅចៅនាំគ្នាគោរពដឹងគុណមាតាបិតាព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃគឺដើម្បីជីវិតចៅចៅកាន់តែរុងរឿងជារៀងរហូតផងដែរបាទនេះគឺលោកតាសួងដែលសប្តាហ៍ថ្ងៃគឺសាកសពរបស់គាត់គឺនៅឯខេត្តស៊ីសាកេតប្រទេសថៃដែលគាត់គឺមានដើមកំណើតនៅខេត្តព្រះវិហារតែមិនដឹងថាជាយ៉ាងណាដែរទើបរូបស្ថិតរបស់គាត់នឹងសាកសពរបស់គាត់នឹងនៅឯប្រទេសថៃវិញហើយជារៀងរាល់មួយឆ្នាំម្ដងគឺប្រជាជនថៃតែងតែបើកមឈូសកោសក់ឲ្យលោកតានិងកាត់ក្រចកឲ្យលោកតាផងដែរបាទគឺលោកតាដូចជានៅរស់អញ្ចឹងគឺមានសក់ដោះក្រចកដោះគឺសាកសពក៏មិនទាន់រលួយស្អុយផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទតែព័ត៌មានទី2គឺមានចំណងជើងថាកំពូលមហាសេដ្ឋី Warren Buffett ព្រោះលេសទាំង3នេះហើយទើបធ្វើឲ្យមនុស្ស 90% បរាជ័យបាទមហាសេដ្ឋីនៅលើកំពូលតារាងជាបុគ្គលមានបំផុតទាំង5រូបនៅលើពិភពលោកបានលើកឡើងថាមនុស្សភាគច្រើនបរាជ័យនៅក្នុងជីវិតដោយសារតែពួកគេមានជំងឺស្លាប់ផ្លូវចិត្តដែលភាសាទូទៅហៅថាជំងឺអាំងលេសមហាសេដ្ឋីវ័យ87ឆ្នាំរូបនេះបានសង្កេតឃើញមនុស្សជាច្រើនតែងតែមានជំងឺអាំងលេសចំនួន3ធំធំដែលធ្វើឲ្យអ្នកទាំងនោះជារឿយរឿយគឺបោះបង់ចោលនៅមុនប្រយុទ្ធបាទទី1នោះគឺអាំងលេសរឿងអាយុលោក Warren Buffett ចេញប្រឡូកក្នុងកិច្ចការជំនួញតាំងពីលោកទើបតែអាយុ14ឆ្នាំប៉ុណ្ណោះហើយក៏សាងភាពជោគជ័យទាំងលោកមិនទាន់មានវ័យ20ឆ្នាំផងទោះបីបច្ចុប្បន្នមហាសេដ្ឋីរូបនេះមានវ័យ87ឆ្នាំទៅហើយក្តីក៏រូបគាត់នៅតែបន្តការងារជំនួញរបស់គាត់ដូចជាប្រក្រតីដោយមិនយកលេសថាខ្លួនឯងចាស់ហើយត្រូវតែជូនរង្វាន់នោះទេទាំងនេះគឺសបញ្ជាក់ថាលោក Warren Buffettมันបានជោគលេះរឿងអាយុមកធ្វើជាឧបសគ្គក្នុងការសម្រេចភាពជោគជ័យរបស់ខ្លួនឡើយមហាសេដ្ឋីវិនិយោគសញ្ជាតិអាមេរិករូបនេះបានបញ្ជាក់ទៀតថាការអាងលេះរឿងអាយុថាអ្នកអាយុច្រើនហើយមិនអាចទទួលជោគជ័យបានឬក៏អាយុតិចពេកមិនអាចសម្រេចកិច្ចការធំបានដូចអ្នកដទៃគឺជាជំងឺនៃភាពបរាជ័យដ៏ធ្ងន់ធ្ងរបំផុតដែលអ្នកតែងតែលុបបំបាត់ឲ្យបានដាច់ខាតដោយពាក្យមួយឃ្លាដែលមហាសេដ្ឋីមានបំផុតរបស់ចិនលោកជិកម៉ាធ្លាប់តែលើកឡើងថានៅពេលនៅក្មេងកុំខ្លាចបរាជ័យដួលងើបដួលងើបហើយរៀនពីបរាជ័យទាំងនោះពេលនោះអ្នកនឹងរៀនបានបទពិសោធន៍យ៉ាងច្រើនពីភាពជោគពីភាពបរាជ័យហើយមិនយូរមិនឆាប់អ្នកនឹងទទួលបានជោគជ័យមួយដែលមិនអាចកាត់ថ្លៃបានចំណែកទី2នោះអាងលេះរឿងជោគវាសនាលេះមួយទៀតដែលពេញនិយមបំផុតនោះគឺរឿងពេលដែលរឿងព្រេងវាសនាឬក៏មកពីព្រំលិខិតតាក់ទងនឹងរឿងលេះជោគវាសនានេះលោក Warren Buffett បានលើកឡើងថាមានមនុស្សមិនតិចទេដែលអាងលើរឿងជោគវាសនាថាវាសនាខ្លួនមិនល្អដូចអ្នកដទៃធ្វើយ៉ាងម៉េចបើវាសនាខ្លួនមិនល្អដែលធ្វើឲ្យពួកគេសុខចិត្តព្រមទទួលថាមិនអាចជោគជ័យនៅក្នុងជីវិតបានហើយបោះបង់ការខិតខំប្រឹងប្រែងកសាងភាពជោគជ័យដែលធ្លាប់ប៉ងប្រាថ្នាលោកបានរំលឹកថាចូលចងចាំថាជោគវាសនាឬក៏ភាពជោគជ័យរបស់អ្នកគឺអាស្រ័យទៅលើរូបអ្នកជាអ្នកកំណត់កុំបន្ទោសលើព្រេងវាសនាសូម្បីតែលោកមហាសេដ្ឋី Bill Gates ដែលជាមិត្តសម្លាញ់ដ៏ជិតស្និទ្ធរបស់លោក Warren Buffett ក៏ធ្លាប់បានលើកឡើងនៅពាក្យមួយឃ្លានេះដែរថា
បើអ្នកកើតមកក្រវាមិនមែនជាកំហុសរបស់អ្នកនោះទេប៉ុន្តែប្រសិនបើអ្នកស្លាប់ទៅវិញក្រនោះទៅជាកំហុសរបស់អ្នកយ៉ាងពិតប្រាកដបាទចំណែកឯទី3នោះគឺអង់លេសថាខ្លួនមិនពូកែមិនឆ្លាតដូចអ្នកដតីបាទជំងឺលេសចុងក្រោយនេះគឺខ្លួនអន់មិនពូកែមិនឆ្លាតដូចអ្នកដតីជំងឺចុងក្រោយនេះក៏មិនធម្មតាដែរសិទ្ធិវិនិយោគរូបនេះបាននិយាយសង្កត់យ៉ាងធ្ងន់ធ្ងរថាបញ្ហាដ៏ធំមួយដែលរារាំងមនុស្សភាគច្រើនមិនអោយហ៊ានសម្រេចចិត្តហ៊ានសម្រេចជោគជ័យអ្វីមួយគឺដោយសារតែគេគិតថាខ្លួនឯងមិនពូកែមិនឆ្លាតដូចអ្នកដតីគឺមិនអាចធ្វើបានដូចគេអ្នកជោគជ័យគឺមើលងាយសមត្ថភាពខ្លួនឯងទាំងមិនទាន់បានសាកល្បងនៅឡើយផងជាងនេះទៅទៀតបញ្ហាចម្បងមួយទៀតពួកគេច្រើនវាយតម្លៃខួរក្បាលខ្លួនឯងទាបពេកហើយឲ្យតម្លៃបុគ្គលជោគជ័យថាអ្នកទាំងនោះគឺមានខួរក្បាលល្អអស្ចារ្យតាមពិតទៅបើមើលតាមទស្សនវិជ្ជាទូទៅអ្នករកស៊ីមានបានឬក៏បុគ្គលជោគជ័យភាគច្រើនមិនមែនមានសញ្ញាបត្រខ្ពង់ខ្ពស់ឬបញ្ញាមុតស្រួចអ្វីនោះទេប៉ុន្តែពួកគាត់គឺជាមនុស្សដែលមានភាពជឿជាក់លើខ្លួនឯងគិតវិជ្ជមានហើយហ៊ានសាកល្បងអ្វីដែលថ្មីនិងមិនព្រមចោះចាញ់ឧបសគ្គដោយងាយៗនោះឯងទើបអាចជោគជ័យបានបាទនេះគឺលេសទាំង3ដែលលោកមហាសិទ្ធិដែលជាមិត្តសម្លាញ់របស់មហាសិទ្ធិលេខ1 Bill Gates នោះបាទគឺបានលើកមកនិយាយនឹងសង្កត់ធ្ងន់ធ្ងន់ដើម្បីឲ្យមនុស្សធ្វើការគិតសាជាថ្មីដើម្បីកុំឲ្យយកលេសទាំងនេះមកធ្វើជាបរាជមកធ្វើជារនាំងបាំងនៅការជោគជ័យរបស់ខ្លួនបាទដោយសារតែលេសអាយុដោយសារតែលេសថារឿងជោគវាសនាគឺផលបុណ្យផលទានដែលគេសាងពីជាតិមុនគឺយើងមិនមានបុណ្យទៅមិនមានដូចគេអង់គ្លេសខួរក្បាលខ្លួនមិនពូកែដូចគេបាទគឺអ្នកមហាសិទ្ធិគឺរៀនមិនបានច្រើននោះទេមហាសិទ្ធិលើពិភពលោកប៉ុន្តែគាត់រៀនពីសង្គមនិងការតស៊ូនៅក្នុងជីវិតផងដែរបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទាំង2ត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមដល់ចប់បាទសូមអរគុណសូមគោរពលា